គាត់អញ្ជើញមកដល់វិទ្យុដែលគាត់ចង់ធ្វើការ live ទៀមទាយុទ្ធធម៌ឬក៏ធ្វើការផ្សព្វផ្សាយរឿងមួយយ៉ាងណោះចាឲ្យប្រិមិត្តយើងបានដឹងទាំងអស់គ្នាលើកំពុង live ហ្នឹងណោះចាហើយគាត់យើងទៅជួបបងស្រីហ្មងចាជាសួរបងចាចាជាសួរបងមិនដាក់រូបបងស្រីអូខេចាហ្នឹងហើយណោះចាហ្នឹងហើយប្រិមិត្តអ្នកស្ដាប់ ABC ឥឡូវយើង live ក៏ផ្លេច share ផងប្រិមិត្តជួយផ្ដល់ជាមតិយោបល់ការចូលរួមទៅកាន់បងស្រីផងចាអត់ទៅបងឈ្មោះអីដែរខ្ញុំឈ្មោះថាវីឈ្មោះលេងក៏បានដែរបងចាលេងឈ្មោះកាត់ខួអីក៏បានដែរចាចាអរគុណធម្មតាអ្នកគាត់ច្រើនហើយម៉មៃអញ្ចឹងណាអ្នកចាហ្នឹងហើយបងមក ABC មានបញ្ហាអីដែរបងខ្ញុំមានបញ្ហាទី1ចាខ្ញុំទទួលស្គាល់កំហុសទី1ដែលខ្ញុំមានទំនាក់ទំនងជាមួយនឹងគ្រូសាគេដែលគេមានគ្រូសាហើយចាប៉ុន្តែមុននឹងខ្ញុំនៅមួយគ្នាដំបូងគឺខ្ញុំអត់ទាន់ច្បាស់ថាគាត់មានគ្រូសាទេចាអញ្ចឹងមករយៈខ្លីដែរដែលបានខ្ញុំសួរគាត់ថាមានគ្រូសាមែនពីព្រោះខ្ញុំឮគាត់និយាយទូរស័ព្ទបែប baby mommy អញ្ចឹងគាត់ក៏ប្រាប់យើងថាហ្នឹងហើយគាត់មានគាត់ក៏ឆ្លើយថាប្រាប់យើងត្រង់ថាមានណាចាបងស្គាល់មួយគាត់ប្រហែលខែបានបងចាប់អារម្មណ៍ថាគាត់មានគ្រូសាអញ្ចឹងណានិយាយទៅវាអត់ដល់ខែនិយាយទៅការស្គាល់របស់ពួកខ្ញុំគឺលឿនមែនតើហ្មងហើយស្គាល់គ្នាដោយចៃដន្យទៀតចាអាចនិយាយបានតិចបាននេះបងចាស្គាល់គ្នាបែបម៉េចដោយខ្ញុំចូលរួមកម្មវិធីអ្នកស្គាល់គ្នាជាមួយគ្នានោះទឹកជឿមនុស្សដែលមិនស្គាល់គ្នាសោះហើយក៏ចូលទៅអង្គុយញ៉ាំតុកជាមួយគ្នាដែលជាតុកចុងក្រោយវាអស់ភ្ញៀវយើងទៅចុងក្រោយគេក៏អត់មានអីញ៉ាំហើយខ្ញុំហើយអង្គុយមួយគ្នានោះក៏អត់យើងនិយាយគ្នាអត់មានមុខគ្នាដែរចាហើយខ្ញុំក៏ងើបចេញទៅចងចំណងដៃគេទៅគាត់ក៏ងើបដែរទៅម្ដងពេលក្រោយគ្នាតិចអញ្ចឹងខ្ញុំគឺវានៅមួយគ្នាអញ្ចឹងបងម្ចាស់កម្មវិធីគាត់ក៏សួរថាបណ្ដៃបានអីទៅវិញខ្ញុំក៏ថាខ្ញុំមកផាសអាប់ចាអញ្ចឹងខ្ញុំទៅផាសអាប់គាត់ថាអញ្ចឹងក៏គាត់សួរថាគ្រូខ្ញុំសូមពឹងជួយផ្ញើប្អូនទៅជាមួយម្នាក់ផងនៅពេលហ្នឹងក៏គាត់ព្រមទទួលខ្ញុំជិះឡាននោះមួយគាត់ហើយក៏មិនមែនមានតែខ្ញុំម្នាក់ដែរគឺមានស្រីៗពីរនាក់ទៀតសូមដោយសារដែរមកឆ្លងកាត់ដល់ត្រង់ខាងហើយចំណាយចៃដន្យផ្ទះខ្ញុំហើយនឹងផ្ទះគាត់គឺទួសកែចិត្តគ្នាទៀតចាអញ្ចឹងណាអញ្ចឹងតំណែងហ្នឹងក៏ស្គាល់គ្នាពេលហ្នឹងទៅលឺគាត់និយាយទូរស័ព្ទបែបជាគ្រូពេទ្យចាខ្ញុំហ្នឹងក៏នឹងឲ្យខ្ញុំធ្លាប់មានបញ្ហាផ្លូវចិត្តដោយសារធ្លាប់មានគ្រូសាដែរគាត់គ្រូសាចរាចរទៅអញ្ចឹងណាយើងក៏វាយើងអត់ទាន់ថាចិត្តយើងវាអត់ស្រឡាយអញ្ចឹងណាជិះគិតយើងគិតអត់លក់អីអញ្ចឹងយើងក៏សួរបញ្ហាថាមូលហេតុអីនៅតែអញ្ចឹងអញ្ចឹងណាថាមួយរយៈធំដែរហើយយើងគួរតែលម្អមថាយើងធ្វើចិត្តបានហើយយើងគេងបានអញ្ចឹងគាត់ក៏ថាគាត់មានឆ្នាំមានអីអញ្ចឹងគាត់ក៏ឲ្យឆ្នាំខ្ញុំញ៉ាំហើយក៏នៅពេលដែលខ្ញុំញ៉ាំឆ្នាំគាត់បានហ្នឹងគឺគេងបានអីបានមែនប៉ុន្តែគាត់ក៏ប្រាប់ដែរថាញ៉ាំច្រើនក៏អត់ល្អដែរចា៎ហើយឆ្នាំវាអត់មានសបកទេអញ្ចឹងមកពេលអស់ខ្ញុំតែងតែសួរគាត់អញ្ចឹងគាត់តែងតែយកឆ្នាំឲ្យខ្ញុំអញ្ចឹងតែនឹងកាន់តែស្និទ្ធល្មួតគ្នាចា៎គាត់ក៏ចេះតែតាក់តងសួរនាំពីជំងឺខ្ញុំដែរហើយខ្ញុំក៏តាក់តងសួរគាត់ដែរអញ្ចឹងយើងតាក់តងទៅតាក់តងមកនិយាយទៅណាហ្នឹងហើយអញ្ចឹងក៏ឈានដល់ការតាក់តងតាក់តងហ្នឹងហើយបែបស្រឡាញ់គ្នាអញ្ចឹងទៅហើយគាត់តែងតែហៅខ្ញុំចេញទៅញ៉ាំអីជាមួយគាត់មួយមិត្តភ័ក្តិមួយអីអញ្ចឹងអញ្ចឹងណាហើយពួកខ្ញុំនៅមួយគ្នាអញ្ចឹងរយៈពេលខ្លីយើងនៅមួយគ្នាហ្នឹងបានខ្ញុំសួរគាត់ថាមានគ្រូសាមែនគាត់គ្នាបានប្រហែលទឹកទៅបានរស់នៅមួយគ្នាដូចប្រិយប្រពន្ធនេះអញ្ចឹងហើយជានិយាយទៅវាលឿនដែរវាថាថាហើយជាមិនដល់ពីអតីតផងចា៎និយាយទៅតាមយ៉ាងនិយាយមកកាត់ថាចេះអារម្មណ៍ថាអារម្មណ៍ក្តីស្រឡាញ់ហាមបានទេមែនទេចាថាគេយកយ៉ាងនិយាយមួយឧទាហរណ៍ថាដូចបងឯងស្រឡាញ់ខ្ញុំម៉ាក់បងឯងដាច់ខាតអត់ឲ្យយកខ្ញុំទេបងឯងសុខចិត្តលេបឆ្នាំសម្រាប់ខ្លួនក៏អត់អត់យកបងនោះដែរមែនទេចាអារម្មណ៍ក្តីស្រឡាញ់មួយហ្នឹងគឺបែបហ្នឹងអញ្ចឹងហាមវាអត់បានទេតែខ្ញុំក៏ទទួលស្គាល់ថាខ្ញុំខុសចានៅពេលដែលខ្ញុំតាក់តងដឹងថាគាត់មានគ្រូសាហើយខ្ញុំនៅតែតាក់តងមួយគាត់ចាប៉ុន្តែវាជាការស្ម័គ្រចិត្តរៀងខ្លួនទាំងសងខាងគាត់ក៏ដឹងខ្លួនគាត់ថាគាត់មានគ្រូសាដែរចាអញ្ចឹងគាត់ក៏ត្រូវមានចិត្តមួយថាត្រូវតែធ្វើខ្លួនបែបហ្នឹងអីរឿងឆ្ងាយពីយើងដែរ
ខ្ញុំអត់ដឹងថាគាត់គប្បីបដួលគាត់ក៏ចង់នឹងរួមរស់មួយយើងដែរមែនទេចាអញ្ចឹងមិនអាចបន្តខ្ញុំម្នាក់ឯងបានទេអញ្ចឹងមកខ្ញុំថាកំហុសខ្ញុំខ្ញុំធ្វើខ្ញុំទទួលខ្ញុំហ៊ានចាញ់មុខបកស្រាយហើយខ្ញុំរួមនៅមួយគាត់បានមួយឆ្នាំអូបានន័យថាក្រោយពេលដែលដឹងថាគាត់មានប្រពន្ធហើយរួមនៅមួយគាត់បានមួយឆ្នាំមួយឆ្នាំតាំងពីខែ11រហូតដល់ឥឡូវគឺមួយឆ្នាំហើយចាចុងក្រោយនេះមិនទៅបានមានបញ្ហាបងបន្តមកមួយរយៈនេះប៉ះចាប់ពីថ្ងៃទី5ខែនេះចាគាត់ចម្លាយថងថាគាត់អត់សូវតាក់ទងមកអីចឹងទៅខ្ញុំគ្រាន់តែទេទៅគាត់និយាយថាគាត់រហូតយើងគាត់ថាគាត់សប្បាយចិត្តណាគាត់ថាទេមករហូតគាត់មែនទេមកញ៉ៃញ៉ៃគាត់មែនគាត់គ្រាន់តែទេសួរគាត់នៅណាហ្នឹងចាហើយជាធម្មតាទូទៅហេតុអីដែលសារភាពស្ងប់ស្ងាត់របស់ខ្ញុំនៅនៅបានមួយឆ្នាំខ្ញុំអត់ដែរទេញ៉ៃញ៉ៃទេចាហើយចុះគាត់បាញ់ចែកពេលវេលាមិនពេលវេលាគាត់នៅពេលដែលគាត់ធ្វើការគាត់ឆ្លៀតគាត់មានពេលគឺគាត់មកនៅមួយយើងផ្សេងពេលវេលាត្រូវនៅផ្ទះគាត់ផ្សេងអញ្ចឹងទោះបីគាត់នៅផ្ទះច្រើនក៏ខ្ញុំអត់ដែរខឹងដែរចាហើយខ្ញុំគ្រប់គ្រួសារគាត់ទៀតប្រពន្ធគាត់ទាស់តែសាយខ្ចីគឺខ្ញុំរកឆ្នាំឲ្យគាត់ញ៉ាំជាណាចាកូនគាត់ក៏ខ្ញុំទិញកៅឲ្យស្លៀកពាក់ដែរសូម្បីតែគាត់ក៏ខ្ញុំទិញគាត់កង់ដែរហើយគាត់ខ្លួននៅមួយខ្ញុំគាត់មានគាត់ផ្គងអីឲ្យយើងនិយាយថាជាគ្រប់គ្រាន់ដែរសម្រាប់ថាប្តីប្រពន្ធណាចាយើងហ្នឹងគឺបែបប្តីប្រពន្ធប៉ុន្តែគាត់មិនមែនគាត់គង់យើងទេណាហើយខ្ញុំក៏អត់ដែរទៀមទៀននែឯងត្រូវមានអានេះមានគ្រប់យ៉ាងឲ្យខ្ញុំខ្ញុំអត់ដែរទេខ្ញុំនៅផ្ទះខ្ញុំគាត់មកដេកផ្ទះខ្ញុំណារយៈពេលមួយឆ្នាំចិត្តខាងដឹងលឺទាំងអស់ហើយអ្នកចិត្តខាងក៏គេដឹងដែរខ្ញុំអត់ដែរលាក់ទេខ្ញុំហួរនៅបែបហ្នឹងក៏ខ្ញុំព្រាយគេដែរតែខ្ញុំក៏ប្រពន្ធគេក៏ខ្ញុំនិយាយមានតែគេទៅសើគេថាអើគេមិនដែរឃើញមនុស្សស្រីណាចិត្តដូចខ្ញុំទេណាហើយខ្ញុំនិយាយមែនខ្ញុំស្បត់ខ្ញុំអត់ដែរបកកភាពក្តៅក្រហាយគាត់ទេចាអត់ដែរតាំងពីថ្ងៃ5នេះតាក់តងតាត់បានមកមិនទៀតបងគាត់គាត់រកគាត់ថាបងអឺមែនតាក់តងអត់បានទេចង់និយាយថាគាត់អត់សូវតាក់តងមកខ្ញុំអត់សុខចិត្តអញ្ចឹងខ្ញុំក៏ចង់ជួបគាត់ខ្ញុំថាមានបញ្ហាអីយើងជួបគ្នាដល់ស្រែគ្នាណាគាត់នៅថាគាត់រវល់គាត់រវល់ចាហើយគាត់មកអត់បានកាលពីមុននៅស្រឡាញ់យើងអាអំឡុងថាឡុងនៅនៅស្រឡាញ់យើងខ្លាំងចាំងពីតណ្ដប់យប់ម៉ោង1យប់ក៏ជិះទៅដល់កបោដែរណាពីប៉ែរុស៊ីទៅភ្លៀងទៅទឹកជោកទៅដល់ផ្ទះខ្ញុំណាចាំងហេតុអីជិះទៅដល់បានចុះពេលមានបញ្ហាខ្ញុំសូមដោះស្រាយដល់នីតិវិធីខ្ញុំអត់ចង់មកឡាយមកផោអីចឹងទេចាណាខ្ញុំស្រឡាញ់ទុកគេតយុយគាត់ខ្ញុំដឹងថាគាត់ស្រឡាញ់មុខមាត់គាត់ណាហើយខ្ញុំគ្រប់តាំងពីគ្រួសារគាត់ទៀតព្រោះខ្ញុំមិនដាច់បកកភាពក្តៅក្រហាយទៅប្រឈឺដូចដងទេសូម្បីតែមុននឹងខ្ញុំទៅចូល live TV Facebook ដូចខ្ញុំបង្ហាញព័ត៌មានប្រាប់គាត់មុននឹងអញ្ចឹងខ្ញុំមានផ្ញើសារខ្ញុំខលទៅគាត់អត់លើកចាក៏អត់លើកអត់ទទួលប្រពន្ធគាត់ក៏ទទួលស្គាល់ថាគាត់នឹងតាក់ទងមកខ្ញុំព្រមដោះស្រាយមួយខ្ញុំដែរទីបំផុតខ្ញុំទេទៅក៏អត់លើកយកលេខអីទេទៅលើតែសិលេងខ្ញុំបាត់បាត់ទៀតចាបានន័យថាគាត់ទទួលព្រមទទួលស្គាល់ការពិតថាខ្ញុំតំណងមួយប្តីគាត់យ៉ាងម៉េចហើយព្រមដោះស្រាយជាមួយខ្ញុំដល់នីតិវិធីហើយប៉ុន្តែទីបំផុតគេសង្ងំដាក់ពាក្យបណ្ដឹងខ្ញុំហើយផតាងមានត្រង់នេះខ្ញុំផ្ញើសារទៅឲ្យគាត់ណាខ្ញុំគោរពគាត់គ្រប់ពេលចាក្រុមការងាររបស់យើងយកបង្ហាញទៅពេលមិនចាអស់មើលខ្ញុំទុកពេលឲ្យគាត់មុននឹងខ្ញុំចេញlive TV Facebook មុននឹងយករូបភាពគាត់ជាមួយគ្រួសារឲ្យកូនឲ្យរូបខ្ញុំថតដាក់លេខមួយគ្នាបង្ហាញប្រហែលថ្ងៃហ្នឹងណាចាគឺខ្ញុំផ្ញើសារទៅគាត់យូរហើយប្រហែលថ្ងៃមុននឹងខ្ញុំធ្វើហ្នឹងណាចាព្រោះខ្ញុំប្រាប់ឲ្យទៀតថាបើអាចដល់ស្រែបានជួបគ្នាបានជួបគ្នាទៅតែវិធីខ្ញុំថាឥឡូវបើយើងប្រចាំគ្នាឥឡូវខ្ញុំសុំសំណងមួយចំនួនណាចាហើយបើគិតថាវាច្រើនឥឡូវហែងទៀតច្រើនពេកឥឡូវតាមសមត្ថភាពខ្ញុំប៉ុណ្ណេះណាយើងចាប់គ្នាហ្នឹងវាចាប់មកទេនេះជានីតិវិធីតែអ្វីដែលខ្ញុំចង់បានគាត់ថាឥឡូវគាត់សុំពេលហើយគាត់ deal ខ្ញុំថាខ្ញុំនឹងជាកជ្រោងចេញកតុយយីនៅជាមួយខ្ញុំមួយឆ្នាំគាត់ deal ថាខ្ញុំកជ្រោងចាហើយគាត់ថាខ្ញុំនឹងរៀបកម្រងធ្វើគាត់ស៊ីចាំមួយឆ្នាំអត់គាត់គង់អីខ្ញុំផងខ្ញុំធ្វើស៊ីគាត់ត្រង់ណាផតាងគាត់ត្រង់ណាដែលថាខ្ញុំធ្វើគាត់ស៊ីណាហើយខ្ញុំសុំបញ្ចប់រឿងក៏សុំដល់នីតិវិធីដែរដូចខ្ញុំម្លេះខ្ញុំផ្ញើសារនៅក្នុងនឹងអញ្ចឹងហើយអ្វីដែលគាត់អត់មានតបនៅក្នុងនេះ
ឺគាត់និយាយតាមទូរស័ព្ទចាតំមតែគាត់និយាយព្រមនិយាយមកខ្ញុំនិយាយតាមម៉ាត់ហើយគឺចិច្ចបាត់ត្មងវាអញ្ចឹងហើយគេសន្យាថានឹងដោះស្រីហ្នឹងវាហួសពេលដែលគេសន្យាហ្នឹងប្រហែលដងហើយឬក៏មិនថាដោះស្រីគ្នានៅណាណាត់គ្នានៅណាអីចឹងនិយាយបើនិយាយពីសន្យាហ្នឹងវាមួយថ្ងៃហើយមួយថ្ងៃទៀតវាច្រើនហើយរហូតដល់ពេលនេះចាអញ្ចឹងគេថាសុំពេលខ្ញុំ3ថ្ងៃទៀតអញ្ចឹង2ថ្ងៃនេះនៅស្អែកមួយថ្ងៃទៀតអញ្ចឹងទីបំផុតឥឡូវគេដាក់ពាក្យប្តឹងខ្ញុំលឺមេធាវីទេហ្អខ្ញុំយកលិខិតពីបតបរិហាគេមកមកចាឥឡូវសមហ្មងឥឡូវខ្ញុំមានផុសតាំងមួយទៀតដែលមុនខ្ញុំធ្វើហ្នឹងណាចាគឺខ្ញុំផ្ញើរូបភាពទៅម្ដាមព្រោះខ្ញុំប្រាប់គាត់ថាបើសិនជានៅតែមានដំណោះស្រាយគឺខ្ញុំសូមផ្ញើរូបទាំងអស់ទៅម្ដាមណាចាហើយខ្ញុំផ្ញើទៅក៏ខ្ញុំសូមទោសខ្ញុំមានភាសាសូមទោសខ្ញុំដឹងថាខ្ញុំខុសខ្ញុំខ្លោចម្ដាមផ្ញើទៅខាងប្រពន្ធចាហ្នឹងហើយហើយខ្ញុំថាខ្ញុំថាខ្ញុំសន្យាថាតែខ្ញុំចាប់គឺខ្ញុំបញ្ចប់ហើយតែសូមដោះស្រាយដោយសន្តិវិធីណាហើយអញ្ចឹងគាត់ថាគាត់ដឹងហើយគាត់សូមឲ្យខ្ញុំផ្ញើរូបបន្តទៀតខ្ញុំផ្ញើរូបឲ្យគាត់មើលគ្រប់យ៉ាងណារូបដែលខ្ញុំហូរនៅមួយគ្នាអីចឹងណាចាហើយគាត់ក៏បានខលនិយាយមួយខ្ញុំណាខ្ញុំខលទៅគឺគាត់និយាយមួយខ្ញុំតែចំនួនអញ្ចឹងគាត់ថាគាត់កូនខ្ញុំភ័យផងគាត់ប៉ណ្ណឹងសិនទៅអញ្ចឹងគាត់ក៏ផ្ញើសម្លេងមួយមកចាំខ្ញុំមើលកូនហើយខ្ញុំទេទៅវិញចាអញ្ចឹងបានន័យថាគាត់ទទួលស្គាល់គ្រប់យ៉ាងថាព្រមព្រៀងដោះស្រាយជាមួយខ្ញុំដោយនីតិវិធីដូចគ្នាចាទីបំផុតរួមកំណត់គ្នាជាមួយប្តីដាក់ពាក្យបណ្ដឹងខ្ញុំពីបាត់បរិហាគេហើយដោយសារតែបងបានទៅ live កាលពីមុននេះហ្នឹងហើយ live TV Facebook ប៉ុន្តែខ្ញុំជំរាបគាត់មុនតាខ្ញុំថាកុំឲ្យខ្ញុំធ្វើអីណាព្រោះខ្ញុំអត់ជំរាបគាត់មុនហើយណាខ្ញុំភាសាអូនបងទៀតខ្ញុំទៅពេលឲ្យយូរហើយមានពេលជួបខ្ញុំនិយាយទៅតន់ខ្ញុំតែជាក់ចិត្តណាចុះពេលដែលបងដឹងតែគេមានប្រពន្ធហើយនេះគេមានសន្យាអីមិនបងអត់សន្យាបែបថាមិនសន្យាថានឹងទទួលខុសត្រូវបងមើលការខុសត្រូវបងជាភរិយាមួយទៀតឬក៏អីអីអញ្ចឹងគេមានដែលសន្យានិយាយរួមទៅបើនិយាយសន្យាអីហ្នឹងវាខ្ញុំមិនមែនជាមនុស្សដែលទៀមទាចាសំបីតកាផ្គត់ផ្គង់ចង់បានអីគឺខ្ញុំមិនដែរគឺគាត់អត់មានអីទាំងអស់ណាដូចខ្ញុំនិយាយចឹងគឺខ្ញុំនៅផ្ទះខ្ញុំព្រោះនៅកំឡុងឈាមលូតខ្ញុំបើគេគិតមកគឺថាខ្ញុំក៏ល្ងងដែរបើចូលជាប៉ុណ្្នឹងយកអ្នកដែរគេគាត់គង់មានគ្រប់យ៉ាងណាហើយមនុស្សខ្ញុំសំខាន់ស្រឡាញ់ទឹកចិត្តពីដំបូងមកក៏ចិត្តទុកដាក់យើងអីចឹងណាហ្នឹងហើយអញ្ចឹងការហួរនៅរបស់ខ្ញុំគឺលក្ខណៈបែបប្តីប្រពន្ធគាត់ហៅខ្ញុំប្រពន្ធខ្ញុំក៏ហៅគាត់ប្តីដែរហើយសំបីតចិត្តខាងខ្ញុំក៏គេដឹងលើដែរគាត់ហៅខ្ញុំប្រពន្ធពេញមួយម៉ាត់ហ្នឹងចឹងហើយយករយៈពេលមួយឆ្នាំហើយធម្មតាសារខ្ញុំតាក់តងគ្នាមាននៅក្នុងនឹងទាំងអស់ទូបីម្លុកវានៅតែមាននៅក្នុងហ្នឹងចឹងអញ្ចឹងវាមានបាត់ទៅណាគេទៅតំណែងគ្នាភាសាប្តីប្រពន្ធទៅមកនិយាយជាមួយគ្នាមាននៅក្នុងនឹងទាំងអស់ហើយបើសន្យានិយាយជាមួយខ្ញុំថាព្រមចេញមកដោះស្រាយហាត់អីម្លុកខ្ញុំចោលសូមតែខាងប្រពន្ធគាត់ក៏ចឹងណាព្រមទទួលស្គាល់រឿងហ្នឹងហើយខ្ញុំសូមទោសខ្ញុំប្រើភាសាថាខ្ញុំជាអ្នកខុសយើងដឹងខ្លួនយើងអត់មានទឹកអើកតំជាមួយគាត់ទេណាចាហើយហាត់អីគាត់ធ្វើអញ្ចឹងដាក់ខ្ញុំដោយខ្ញុំសូមទោសខ្ញុំសូមថាដោយនីតិវិធីស្ងប់ស្ងាត់ទៅណាអាហ្នឹងបានន័យថាខ្ញុំក៏ទុកកិត្តិយសឲ្យគាត់ទោះបីខ្ញុំខុសក៏ខ្ញុំទទួលកំហុសខ្ញុំហើយខ្ញុំក៏សូមបញ្ចប់ដោយនីតិវិធីដែរចឹងក៏ខ្ញុំជាមានដំណោះស្រាយរបស់ខ្ញុំសុំការដំណោះស្រាយត្រឹមត្រូវមួយដែរខ្ញុំមិនមែនចង់ចេញមកទៅតឹងតាងងាកទៅរករឿងក៏អត់ដែរអញ្ចឹងរហូតដល់ថ្នាក់គ្រាន់តែទេទៅក៏លែងលើកមកលុកលេខប្លុកអីលែងឲ្យទេចឹងវាដូចជាជ្រុលពេកចារហូតដល់យើងយកលេខផ្សេងទេលើកលឺតែសំឡេងខ្ញុំក៏គាត់ចុចបិទចៃគឺគាត់ចង់ដោះដៃគាត់ចង់ដោះដៃទៅតែមកជប់យើងផ្ទាល់មកឥឡូវសុំមកសំណងមកថាខ្ញុំច្រើនទៅសុំណាយើងនិយាយគ្នាបានតាហើយក៏ប៉ុន្តែខ្ញុំអត់តែមកសំណងពេលនេះដបងមកគាត់មកព្រមមកជួបខ្ញុំណាសម្រួលនេះទៅគាត់និយាយត្រង់ពេលខ្ញុំសួរថាឥឡូវមកយើងចង់ចាប់គ្នាហ្មងឬក៏មិនដាច់ចឹងអញ្ចឹងខ្ញុំសឹកថាធ្វើចិត្តទៅចាពីព្រោះយើងមើលចតចរិតអីចឹងវារៀងនេះផ្លាយខ្លាអីចឹងយើងក៏ដឹងខ្លួនចឹងណាចាព្រោះខ្ញុំចង់អញ្ចឹងតែខ្ញុំមិននឹកស្មានថាកំណត់គាត់អាក្រក់អញ្ចឹងតែពេលគាត់ចង់ដោះដៃហើយប្រើភាសាខ្ញុំជាកញ្ជ្រោងទៀតហើយខ្ញុំធ្វើគាត់ស៊ីទៀតខ្ញុំស៊ីកន្លែងណាណាទាំងរូបភាពព្រោះនៅជាមួយគ្នានៅក្នុងផ្ទះក
ខោអាវគាត់នៅជាមួយខ្ញុំចាមានទាំងអស់ណាសុំហូបគូមកចាក្រុមការងាររបស់យើងដាក់កាមេរ៉ាចាប្រចាំងពីបងស្រីទៅស៊ូមពីបងស្រីទៅមកហើយខ្ញុំទៅរកគាត់ដល់កន្លែងខ្ញុំដឹងថាធម្មតាគ្នាគេគេជួយលក្ខគ្នាគេហើយចាទៅគេថាគេរវល់គេអត់នៅកន្លែងអីចឹងហ្នឹងហើយថ្ងៃមួយខ្ញុំទៅដេកចាំឡើងមកយប់ភ្លឺឡើងមិនឃើញភ្លឺឡើងទៅដល់ដឹកខ្ញុំយកមកផ្ទះតែអត់មកនិយាយអីមួយខ្ញុំទាំងអស់ហ่าចាជួយខ្ញុំមកផ្ទះហើយទិញអីខ្ញុំញ៉ាំហើយក៏ទៅវិញអត់តខ្ញុំអត់តបានសួរនាំអីទេអញ្ចឹងវាអត់បាននិយាយដំណោះស្រាយអីមួយគ្នាហ្មងតាក់តងទៅក៏គាត់អត់តបវាពិបាកអញ្ចឹងគាត់អត់ព្រមចេញមុខដោះស្រាយមួយយើងចានេះនេះរូបភាពគាត់កេងនៅផ្ទះជាមួយខ្ញុំចាចាំតិចបងនេះរូបភាពចាចារូបភាពនៅផ្ទះមួយគ្នាចានេះនៅផ្ទះកេងចាចាហើយចាហ្នឹងឯងប្រហែលមានមតិយោបល់អីអាចចូលរួមមកបានជាសិនតតងផ្លូវច្បាប់ហ្នឹងនេះរូបភាពខ្ញុំដើរលេងជាមួយគ្នាចាខ្ញុំដើរលេងជាមួយគ្នាអញ្ចឹងពួកខ្ញុំស្ម័គ្រចិត្តរួមនៅមួយគ្នារៀងខ្លួនស្ម័គ្រចិត្តសងខាងមិនមែនខ្ញុំអស់ទាញមកចាហើយខ្ញុំដេកនៅផ្ទះខ្ញុំក៏មកដេកផ្ទះខ្ញុំហ្នឹងចាហើយខ្ញុំខំក៏ខ្ញុំទទួលចេញខ្ញុំសុខចិត្តចេញមកទទួលថាខ្ញុំខំខ្ញុំតតងគាត់ចាចាស់គាត់ជាប្រោហេតុអីគាត់គ្មានទំនួលទទួលខុសត្រូវទាំងដែលខ្ញុំគោរពតាំងពីប្រពន្ធគាត់ណាចានេះគឺគ្រួសារគាត់អូខេអបាច់ទេបងនោះចានឹងឯងណាយើងមានចាចាអញ្ចឹងមុននឹងខ្ញុំធ្វើអស់រឿងអស់នេះគឺខ្ញុំសុំគាត់ខ្ញុំនិយាយមួយគាត់ហើយអស់ហើយទីបំផុតគឺកិច្ចបេះសុំពេលសុំពេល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 ក៏ប៉ុតឥឡូវគេទៅដាក់ពាក្យបណ្ដឹងពីបាត់បរិហាគេហើយអ្វីដែលខ្ញុំផុសខ្ញុំចង់និយាយថាមាននៅក្នុងបងផុសនៅក្នុង account របស់ខ្ញុំចានេះភាសាដែលខ្ញុំផ្ញើថាខ្ញុំសុំពេលសុំថាឲ្យមានពេលជួបខ្ញុំនោះចាអញ្ចឹងខ្ញុំដាក់សុំសួរសិនថាខ្ញុំបរិហាគេត្រង់ណានេះណាព្រោះអីខ្ញុំដឹងថាដាក់ពាក្យបណ្ដឹងហើយចាព្រោះមេធាវីតាក់តងរកខ្ញុំអញ្ចឹងខ្ញុំតាក់តងទៅមេធាវីនឹងងងទៅខ្ញុំអត់ខ្លាចទេទៅតាមផ្លូវច្បាប់ហ្នឹងហើយហើយផ្សេងផ្សេងទៀតខ្ញុំគឺខ្ញុំផុសហុកជាមួយគាត់ខ្ញុំយករូបគាត់អីនឹងមកផុសណាហើយខ្ញុំដាក់ថាម្យ៉ាងម្នាក់ឯងប្រពន្ធច្រើនវាស្រួលអញ្ចឹងណាម្យ៉ាងម្នាក់ឯងប្រពន្ធច្រើនវាស្រួលអញ្ចឹងចាអញ្ចឹងខ្ញុំក៏អត់ខុសដែរខ្ញុំអត់បានបរិហាគេព្រោះខ្ញុំរស់នៅមួយគាត់មួយឆ្នាំប្តីប្រពន្ធគាត់ហៅខ្ញុំថាប្រពន្ធខ្ញុំហៅគាត់ប្តីមានរឿងអីខុសមានរឿងអីខ្ញុំបរិហាគាត់ចាហើយភាសាយើងតំណតំណងគ្នានៅក្នុងឆាត Messenger ខ្ញុំនៅមានទាំងអស់ណានៅមានទាំងអស់តាំងពីដើមទីមកណាមានទាំងអស់អញ្ចឹងអ្នកឯងប្រកែកថាខ្ញុំបរិហាគេអញ្ចឹងម្លងពេលអ្នកឯងនៅមួយខ្ញុំមួយឆ្នាំខ្ញុំខាត់ខ្ញុំជាជនរងគ្រោះខ្ញុំខាត់បងចាខាត់បងអញ្ចឹងវាតាមផ្លូវច្បាប់បើសិនជាយើងមកដូច live ដូចបង្ហាញមុខបង្ហាញមាត់អីគេហ្នឹងគឺគេមានអាកលិះច្បាប់ដែលអាចប៉ណ្ណឹងខ្ញុំបាត់បរិហាគេចាតែសួរថាអាពេលដែលបងគាត់មកមុននឹងគាត់មក live នេះគាត់ក៏ព្យាយាមសុំពេលសុំស្នើឲ្យដាក់មានការដោះស្រាយសម្រាប់សម្ដួលគ្នាមកច្រើនលើកច្រើនសារតែអត់ព្រមមកចាក្នុងករណីហ្នឹងសម្រាប់បងស្រីក្នុងអឡុងពេលហ្នឹងអាចប៉ណ្ដឹងបានត្រូវអត់ឬក៏មិនប្រិមិត្តជួយចូលរួមជាមតិយោបល់ផងឬអញ្ចឹងពោះវាដូចករណីបែបយើងឈ្លោះគ្នាមួយគេយើងក៏គេក៏ជេរប្រចោយើងអញ្ចឹងណាតែពេលហ្នឹងយើងទ្រាំដល់ពេលយើងទ្រាំដល់កម្រិតយើងក៏ទៅផ្ទះក៏ភ្លៀងគេផ្ទះក៏ភ្លៀងគេខឹងគេដល់ពេលគេប្តឹងយើងយើងក៏ថាដោយសារតែខ្ញុំដោយសារតែគេជេរខ្ញុំឆ្អែតចំឆ្អែតអន់ហ្នឹងបានខ្ញុំទៅផ្ទះក៏ភ្លៀងអញ្ចឹងតាមផ្លូវច្បាប់វាអាចស៊ីសងគ្នាអញ្ចឹងបានណាបងនៅពេលដែលយើងបរិហាគេគឺអាការដែលផ្សាយមុខផ្សាយមាត់គេអីនិយាយដូចតែបងនិយាយតាមការ live ខណៈនេះអីចឹងណាតែបើនិយាយខណៈនេះគឺយើងអត់មានឆ្មាហាញឈ្មោះបង្ហាញមុខបង្ហាញមាត់គេអានឹងគឺវានៅអូខេមកកម្រិតតែបើសិននិយាយទៅដល់បង្ហាញមុខបង្ហាញមាត់មានឈ្មោះមានអីបើគេស្ថាប័នបើគេច្បាស់លាស់គេមានសិទ្ធិនៅក្នុងការប្តឹងយើងពីបទបរិហាគេតែសម្រាប់បងស្រីខណៈនេះប្រិមត្តជួយចូលរួមថាតើបងស្រីអាចទាមទារយុត្តិធម៌អីខ្លះនៅក្នុងរឿងហ្នឹងដែលការដែលស្លាញ់គ្នាគឺមិនមែនបងស្រីទៅតោងប្តីគេទេខាងគេហ្នឹងគឺគេក៏តាក់តងគេមកដល់ផ្ទះយើងមករួមរស់នៅមួយយើងឯងធម្មតាតាចា៎ហើយមនុស្សរស់នៅមួយគ្នារាប់ឆ្នាំគាត់មកដល់ផ្ទះខ្ញុំមកមិនមែនគឺចិត្តខាងដឹងលឺទាំងអស់ចា៎ពីតណ្ដប់មកមួយយប់ចេញទៅវិញស្មានណាមកណាចិត្តខាងខ្ញុំដឹងលឺទាំងអស់ហើយគ
ួរឲ្យបងស្រីធ្វើម៉េចចោះរឿងហ្នឹងប្រហែលហើយខ្ញុំក៏សុំដូចខ្ញុំនិយាយអញ្ចឹងដូចខ្ញុំឃើឲ្យខ្ញុំឃើអញ្ចឹងគឺខ្ញុំផ្ញើសារតាមទូរស័ព្ទដោយសារតេមិនលើក Facebook គឺមិនលោកមានសម្លេងឲ្យស្ដាប់អញ្ចឹងក៏ថាអត់អីទេចាំគាត់ហើយទៅនេះគាត់នឹងតាក់តងមកហើយគ្រប់យ៉ាងគាត់មិនឃើញដឹងលើអស់ហើយចាអញ្ចឹងបានន័យថាភាសាហ្នឹងគឺគាត់ទទួលស្គាល់ព្រមដំណោះស្រាយជាមួយខ្ញុំចាហេតុអីពេលដែលខ្ញុំទេទៅគាត់អត់លើកគាត់ក៏មិនតាក់តងមកខ្ញុំទៀតចាឥឡូវប្តីប្រពន្ធរួមកណិតគ្នាបងប្តឹងខ្ញុំពីបាត់បរិហាគេខ្ញុំបរិហាគេត្រង់ចំណុចណាចាពីព្រោះតាំងពីដើមមកខ្ញុំអត់ដែរបកកោភាពក្តៅក្រហាយឲ្យម្ដាមទេខ្ញុំមិនដែរទៅប្រឈឺឌឺដងឌៀមដាមអីម្ដាមទេអ្វីដែលខ្ញុំធ្វើលើកចុងក្រោយដែលខ្ញុំធ្វើផ្ញើទៅនេះណាដោយសារអីម្ដាមអត់មានទំនួលទូខុសត្រូវត្បិតថាម្ដាមជាគ្រូសាភៀបការស្របច្បាប់មែនប៉ុន្តែម្ដាមបានសន្យាណាខ្ញុំធ្វើខុសខ្ញុំនៅហ៊ានទទួលចេញមុខមកសុំទោសហើយនិយាយអ្វីដែលជាការពិតនៅទង្វើដែលខ្ញុំហ៊ានធ្វើណាចុះបើសន្យាថាអូខេខ្ញុំនឹងតាក់តងមកហើយយើងដោះស្រាយគ្នាទៅយើងនឹងជួបគ្នាភាសានេះគឺម្ដាមបាននិយាយច្បាស់ណាគ្រាន់តែថាធម្មតាយើងនិយាយតាមទូរស័ព្ទខលទូរស័ព្ទ Messenger យើងទៅថតសម្លេងស្អីវាមិនកើតទេអាហ្នឹងវាអញ្ចឹងតែមានការសន្យាយើងមានការសន្យាហើយខាងប្រុសក៏ដូចគ្នាសុំមួយថ្ងៃអីមួយថ្ងៃទៀតថ្ងៃទៀតរហូតដល់ថ្ងៃនេះពេលមកដែលកំពុងស្រាប់កັບផ្សាយបងសានីវិទ្យុ MC ដែលកំពុងស្នាការ live សម្រាប់មនុស្សស្រីត្រូវតែទទួលរងភាពឈឺចាប់បែបអញ្ចឹងអត់មានយុទ្ធធនសម្រាប់បងស្រីដឹងថាបងស្រីគាត់និយាយតែថាគាត់ដឹងតែគាត់ខុសដែលទៅស្រឡាញ់ប្តីគេអញ្ចឹងដឹងតែគេមានប្រពន្ធហើយក៏នៅតែអ្នកតំណងបន្តការតំណងតាំងពីមួយខែរហូតដល់មួយឆ្នាំនេះគាត់ថាក៏មិនមែនយើងតាមម្ខាងទៅតាមទៅទាទៅតោងទៅទៀមប្តីគេគេក៏មករយើងក៏ស្រឡាញ់គ្នាបែបប្តីប្រពន្ធបែបសង្សារបែបអីអញ្ចឹងរស់នៅមួយគ្នាដល់ពេលទីបំផុតកើតរឿងគេក៏ប្តឹងមិនយើងត្រូវជាប់គុកដោយសារតែក្តីស្នេហាមួយហ្នឹងឬក៏មិនហើយការធ្វើទាំងឡាយគឺគាត់អត់ដែរស្រឡាញ់គង់អីខ្ញុំទេសូម្បីតែលុយកាក់ចាខ្ញុំរត់ឲ្យកម្លាំងញាក់ឈាមរបស់ខ្ញុំឯងយល់ពីអារម្មណ៍ខ្ញុំផងចាជ្រុលពេកឯណាហ្នឹងឯងព្រោះតាមសួយបងស្រីនៅខាងក្រៅហ្នឹងគាត់ថាពេលដែលដំបងឡាយព្រោះគាត់ដឹងថាបងហ្នឹងមានប្រពន្ធមាននេះឯងតែគាត់បានរត់នៅមួយគ្នាហើយឯងបានរត់នៅមួយគ្នាហើយបានដឹងក្រោយហ្នឹងថាគាត់ហ្នឹងមានប្រពន្ធហើយតែពេលក្រោយដឹងហើយអារម្មណ៍ស្រឡាញ់វាស្រឡាញ់ទៅហើយឯណោដកឃ្លាដកខ្លួនក៏វាមិនកើតអាចនឹងពេលមិត្តខ្លះក៏ប៉ុងតែទស្សនាគាត់ថាអើបើដឹងតែគេមានប្តីហ្នឹងថាមិនដកខ្លួនមកសម្រាប់ពេលមិត្តរបស់យើងខ្ញុំជឿថាអាចនឹងភាកច្រើនអ្នកធ្វើបានតែអ្នកខ្លះទទួលស្គាល់ថាក្តីស្រឡាញ់ពិតជាធំធេងសម្រាប់គាត់មែនណាស្រឡាញ់ហើយទោះបីដឹងតែគេមានម្ចាស់ក៏ព្រមធ្វើមនុស្សកំដរគេក៏បានណោសុំតែមានពេលវេលាខ្លះលេសុំបេះដូងបងមកចំណាយផងឯងបែបអញ្ចឹងគឺធ្វើតែប៉ុណ្ណឹងក៏អូខេទៅបងស្រីដកខ្លួនមកអត់រួចក្នុងអឡុងពេលហ្នឹងរហូតដល់ឥឡូវហ្នឹងគឺគេដោះដៃបែបអញ្ចឹងបងស្រីដឹងតែខ្លួនឯងខុសអីគ្រប់ប្រភេទគ្រាន់ថាអត់មានយុទ្ធធម៌ឯងសម្រាប់គាត់ឯងសម្រាប់មនុស្សស្រីយើងត្រូវតែជិះចាប់ត្រូវតែទឹកភ្នែកបែបអញ្ចឹងត្រូវតែគេប្តឹងឯងត្រូវតែបង្ហាញមុខនឹងតុលាការជាប់ពន្ធនាគារជាប់អីដែលសារតែរឿងស្នេហាហ្នឹងឯងមិនមែនយើងទៅតាមស្រឡាញ់គេតាមមកខាងណាហើយបងស្រីនិយាយភរិយាដើមហ៎បងអត់អនិតចិត្តស្រីដូចគ្នាណ៎ឥឡូវអូខេផ្ដាច់តអ្នកតំណងជាមួយនឹងប្រាច់តអ្នកតំណងជាមួយនឹងប្តីបងក៏បានដែរគ្រាន់តែនិយាយគ្នាតាមសម្រួលបានដែរដល់ថ្នាក់ត្រូវប្តឹងផ្ដងគ្នាផងអត់អនិតស្រីដូចគ្នាធំគ្នាប្តឹងយើងហ្មងចាចាហ្នឹងឯងសុំខមមិនមួយពីខាងបងស្រីនងផានីក៏ថាអាប្រុសប្រពន្ធពីរអញ្ចឹងចេញមុខប្រុសក្បត់ចិត្តប្រពន្ធផងចាក៏ចង់ឲ្យចេញមុខខាងប្រុសផងចាឲ្យកុំឲ្យដើរតែបោកអីនារីអីផ្សេងទៀតអញ្ចឹងណាចាយើងកាមេរ៉ាយើងដាក់បាននេះចាមកបន្តសុំប្រិមត្តយើងចូលរួមចាឡូជំរាបសួរអឡូជំរាបសួរចាសុំអញ្ជើញមកអើចាបងសុំប្រដំតខបងសិនបើបងមានផតតាគ្រប់គ្រាន់ទៅបងទៅបាក់ពាក្យទៅខាងកាឡាទៅកាឡាកាទៅស្រួលព្រោះតែគួរឲ្យយើងមានពាក្យគ្រប់គ្រាន់ទាំងព្រោះយ៉ាងណាក៏ខាងស្រុកក៏យើងក៏មានតំណងដែរបើគាត់ធ្វើអញ្ចឹងដែរហ្នឹងចាហើយឲ្យគួរណាបើទៅបងទៅដាក់ពាក្យទៅនេះទៅខាងកាឡាកាមកឲ្យគេដោះស្រាយទៅបើបងអត់មានពាក្យព័ន្ធនៃខាងអីបងបើគាត់មានណាគ្រឿងនៅប៉ុណ្ណឹងអញ្ចឹងស្រួលងីស្រួលដោះស្រាយទេចាបងក៏យើងធ្វើអញ្ចឹងហើយគេនៅដាក់ពាក្យប្តឹងមកយើងអត់បានធ្វើអីខុសហ្នឹងយើងធ្វើឲ្យសន្តិវិធីហ្នឹងអញ្ចឹងបងចាត់ទៅខាងកាឡាកាទៅ
ចាចាបងចាហ្នឹងហើយអរគុណច្រើនបងព្រោះបងគាត់ឲ្យតាក់ទងទៅខាងតឡាការទៅចាចាំមើលយើងមិញពូសិហៈតអ្នកតំណងមកយើងចាំជួបពូសិហៈបន្ថែមមើលចាចង់ដឹងថាតើតាមផ្លូវច្បាប់ប៉ះតាក់ទងរឿងហ្នឹងបែបម៉េចប្រិមិត្តចូលរួមជាបតិយបាល់សម្រាប់បងស្រីផងឲ្យកម្លាំងចិត្តកុំណាព័ត៌មានណាគេអត់ហ៊ានទទួល live រឿងរបស់ខ្ញុំទាំងអស់ចាព្រោះដូចនិយាយចឹងថាវាអាចនឹងមានបញ្ហាដល់ការ live អ្នក live ទៅទៀតចាពួកគេអាចប៉ះដឹងដល់អ្នក live ពីបទបរិហាគេហ្នឹងបរិហាគេហ្នឹងគឺបែបចាំមើលស្ដាប់លោកពូសិហៈដែលគាត់យល់ដឹងតែតង់ផ្នែកផ្លូវច្បាប់បកស្រាយវិញថាតើពួកបងស្រីក៏ឆ្ងល់ដូចគ្នាថាតែយើងទៅបរិហាគេគេត្រង់ណាការដែលគេធ្វើអញ្ចឹងដាក់យើងតើបានយើងចេញមកបរិហាហើយរូបភាពរបស់យើងណែតាដែលនៅជាមួយគ្នារួមរស់នៅជាមួយគ្នាបែបអញ្ចឹងណាហេតុអីក៏ត្រូវមកប្តឹងយើងពីបាត់បរិហាគេយើងមិនបាននិយាយអីដែលវាខុសពីការប៉ັດឯណាហេតុអីក៏យើងត្រូវមានទោសពីបាត់បរិហាគេអាការបរិហាគេហ្នឹងគឺវាមានលក្ខណៈមិនប៉ັດវាមិនប៉ັດអាហ្នឹងគឺអីដែលយើងយល់មកប៉ុន្តែតាមផ្លូវច្បាប់វាមានអីមួយយ៉ាងបែបដែលបង្ហាញមុខគេជាសាធារណៈអាហ្នឹងគឺយើងមានទោសឯអាកន្លែងហ្នឹងដែលចង់ស្ដាប់លពូដែលគាត់យល់ដឹងតើតង់ផ្នែកផ្លូវច្បាប់ឬក៏ខាងក្រុមមេធាវីផ្សេងៗបងបងជួយចូលប្រាប់ផងក្នុងករណីហ្នឹងយើងមានវិធីអីដើម្បីតស៊ូក្តីបានអត់ឬក៏ត្រូវទៅទទួលទោសហ្មងវាឈឺចាប់សម្រាប់មនុស្សស្អីពេកមកជាប់ពន្ធនាគារដោយសារតែគេមានខ្សែគេធ្វើអីក៏សមហើយសុំពេលខ្ញុំឲ្យមានពេលទៅណេគេនឹងជួបខ្ញុំដោះស្រាយមកជាសង្ងំដាក់ពាក្យបណ្ដឹងខ្ញុំចាំមិនសឹកចិត្តហ្នឹងហើយនោះចាប្រិមិត្តគឺតាក់តងទៅនឹងរឿងបងស្រីហៅថាអីនោះសង្សារឬក៏ផុសម្នាក់ហ្នឹងគឺធ្វើការនៅជាគ្រូប៉ែតនៅអង្គភាពប៉ែតធំមួយនៅក្នុងប្រទេសកម្ពុជារបស់យើងនេះយើងអត់បង្ហាញឈ្មោះបង្ហាញអីព្រោះដូចនិយាយថាវាសិតនៅក្នុងកលៈទេសៈបែបស្ទាក់ស្ទើរឡើយថាអីដែលយើងអាចបង្ហាញបានប៉ុណ្ណាណាចាចាអរគុណសូមការជួបពីខាងប្រិមិត្តចាឡូជំរាបសួរចាបាទជំរាបសួរសូមជួយបាទបាទបាទមួយចាសំចេញលពូចាអឺយ៉ាងហ្នឹងឯងហ្នឹងឯងឡំយ៉ាងលពូពុំសាយសម្លេងផ្ទាល់ទេលពូបាទបាទចាអីអរគុណមកបោះថាទីទីទួលចាអូយចាប់មានសេវាលពូចាចាំតិចលពូនេះចាអាឡូលពូលពូជួយបន្ថយអត់ទៅលពូជួយបន្ថយសម្លេងវិទ្យុបានទេព្រោះកង់ដាក់ទៅស្ដាប់អត់បានទេលពូឬក៏បិទវិទ្យុនិយាយតាមទូរស័ព្ទហ្មងលពូចាអរគុណចាមកសង្កាទីទេទីណាមួយមិនបានទៅព្រឹកចាព្រោះចាអរនេះយកអត់ប្រកាន់ស្រុកអត់ទៅប្រឹងគេទៅបោះបរិហាគេមិនវាអត់ត្រូវខ្ញុំអត់កាន់ជើងខាងណាខាងណាមួយប៉ុន្តែយើងសង្កេតថារាល់បោះបរិហាគេវាទោះតែมันបានប្រព្រឹត្តនៅពេលណាមួយនោះហើយបើយើងបានប្រព្រឹត្តឥឡូវគេមានខុសតាំងគ្រប់គ្រាន់ទៅប្រឹងគេបោះបរិហាគេវាត្រូវអញ្ចឹងពូចូលរួមតែប៉ុណ្្នឹងណាមួយណាអរគុណច្រើនចាចាហ្នឹងអូចាចាអរគុណច្រើនលោកពូសម្រាប់ការចូលរួមចាហ្នឹងហើយយើងសុំប្រិមិត្តយើងមករូបទៀតចាឡូជំរាបសួរឡូមកសួរបាទចាសុំអញ្ជើញបងបាទអញ្ចឹងខ្ញុំសុំចូលរួមតិចនៃចំពោះកាដៃហ្នឹងខ្ញុំគាត់ស្របបងខាងដើមមិនបាទថាបើស្មានជាពួកគាត់បរិហារគេដូចថាតែគេនិយាយខុសការពិតនៅអ្វីដែលជាសកម្មភាពរបស់ខ្លួនយ៉ាងស្អាតធ្វើចាយ៉ាងណាបាទអញ្ចឹងបើចំពោះការប្តឹងបែបនេះជាខ្ញុំគាត់នឹងជួយយោបល់ដល់ឡូយើងតើក្នុងនាមជាសាព័ត៌មានស្ដីឬបងប្អូនដែលស្ដាប់ប្រិយយើងសន្យាធ្វើការវិនិច្ឆ័យបែបណាពីព្រោះយើងបានស្ដាប់តែពីគីមួយចម្រៀងអញ្ចឹងណាចា៎អញ្ចឹងបើយើងពីមួយចម្រៀងធ្វើការសន្និដ្ឋានឬធ្វើការវិនិច្ឆ័យដោយមិនមានអង្គហេតុច្បាស់លាស់ទេវាអាចតែយើងនឹងជាប់ទោសទៅវិញអាហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំសូមថាយើងបើសិនអាចនោះគឺថាពីគីមួយចម្រៀងទៀតគាត់អាចជួយបំភ្លឺឬក៏ចូលមកដល់ស្ដាប់យ៉ាងណានោះពីមួយទី2ដែលបើសិនអាចជាបងស្រីមិញគាត់មានបញ្ហាបែបហ្នឹងហើយគាត់ជាអ្នកដឹកនាំគ្រូគាត់អាចទៅស្ទាក់តងនៅមន្ទីរតែកាណារីណារ៉ោតេកាណារីរីកនេះខែនេះគេមាន
ក្រុមមេធាវីមួយដែលក្រុមប្រសាទជាតិកម្ពុជាដើម្បីស្ត្រីដែលតែបោះតាក់តែតែសម្រាប់ជួលលោកជាអនុទីនកត្យុនលោកបានដែលឲ្យមានគាត់នៅពេលដែលឡើងសាលាការអីចឹងទៅបាទចា៎តែចំណុចនេះយើងចង់ជាវិញថាជាចំណុចមួយអំបារម្ភឯងបងស្រីគាត់ថាសម្រាប់ជួលក្នុងនាមប្រសាទជាតិកម្ពុជាដើម្បីស្ត្រីលោកតែងតែផ្ដល់ការគ្រប់គ្រងដល់ស្ត្រីទេណាចា៎បាទចឹងខ្ញុំចូលរួមប៉ុណ្ណឹងអរគុណចា៎ចា៎អរគុណច្រើនលោកពូសម្រាប់ការចូលរួមចាំប្រិមត្តមានមតិយោបល់លេងចូលរួមបន្ថែមទៀតចា៎អាចតតងមកចូលរួមបានចា៎ចា៎តាមផ្លូវច្បាប់នឹងគឺវាអញ្ចឹងឯងពេលខ្លះវាអយុត្តិធម៌សម្រាប់អារម្មណ៍យើងចា៎តែគេមានច្បាប់ដែលអាចធ្វើទៅបានដូចលក្ខណៈដែលប្រិមត្តយើងរៀបរាប់មកហើយខ្ញុំសូមកាត់តិចបងដូចអ្វីដែលគាត់និយាយមិញអញ្ចឹងចា៎ខ្ញុំទទួលស្គាល់បើសិនជាធម្មតាអ្នកណាក៏គិតចឹងដែរបើសិនជាស្ដាប់តែម្ខាងគេមិនអាចវិនិច្ឆ័យឲ្យភ្លាមបានទេចា៎ខ្ញុំក៏ចង់ឲ្យគាត់ចេញមកដែរដូចខ្ញុំនិយាយចឹងស្មើខ្ញុំចង់ដោះស្រាយនីតិវិធីឲ្យគាត់ចេញមកក៏គាត់អត់មកផងហ្នឹងចុះតម្រុំមកចេញមកអញ្ចឹងស្មើគាត់ចេញមែនគាត់មិនចេញទេគាត់មិនចេញដាច់ខាតអញ្ចឹងបាទខ្ញុំថាខ្ញុំសំអាងខ្ញុំមានផតតាំងនៅទាំងក្នុងដៃខ្ញុំទាំងអស់ហើយចាំបាទខ្ញុំថាខ្ញុំអត់ខ្លាចទេសំខាន់ខ្ញុំត្រូវការសុំសនំប៉ុនអ្នកដែលជួយខ្ញុំពួកខ្ញុំជន់រោគ្រោះខ្ញុំសុំឲ្យគាត់មានដំណោះស្រាយដោយស្ងប់ស្ងាត់ចាគាត់បែកគេសុំពេលខ្ញុំយកទៅដាក់ពាក្យបណ្ដឹងខ្ញុំពីបាត់បរិហាគេរយៈពេលហ្នឹងមកគ្នាឡើងមួយឆ្នាំហើយសាក់សៃមានណាសាក់សៃមានខ្ញុំព្រោះនៅជាមួយគ្នាមួយឆ្នាំហើយភាសាតាក់តងពួកខ្ញុំមានទាំងអស់នៅក្នុង Messenger ផ្ទុះសាប់ដៃរបស់ខ្ញុំបើសិនជាគេធ្វើរឿងបែបនឹងតាមផ្លូវច្បាប់យើងមានតែរក្សា safe ផោះតាំងផ្សេងៗដែលមានក្នុងទូរស័ព្ទនឹងដើម្បីតស៊ូក្តីរកមេធាវីរបស់សម្ដេចឬក៏ខាងចេះខ្ញុំមុនខ្ញុំចេញមកហ្នឹងក៏ខ្ញុំតាក់ទងដែរខ្ញុំព្រោះថាបើមានបញ្ហាបែបចឹងចឹងចាគាត់ថាក៏អត់មានគេអត់មានទទួលទេចាគេថាគេអត់មានទទួលអស់ច្រៃរឿងខាងខាងណាដែរគេខាងមេធាវីខាងសម្ដេចហ្នឹងមកខ្ញុំមិនឆែករកមើលលេខខ្ញុំខកស៊ូចាចឹងខ្ញុំវាអត់យល់ថាសូម្បីតរឿងហើសអើងទៀតត្រូវដោះស្រ័យក៏ត្រូវហើអើងរឿងដែរចាអញ្ចឹងខ្ញុំកំពុងតែត្រូវការអ្នកជួយអរគុណលោកយើងសូមជួបលពូលពូសេហៈណោះចាអឺអូខេជួបលពូចាឡូជំរាបសួរលពូសេហៈអាឡូបាទជំរាបសួរបាទចាចាតាចង់ដឹងការកាត់បង្ហោះរូបស្នេហ៍ប្តីប្រពន្ធបង្ហោះដាក់ថាម៉េចទៅចាបោះនៃនៃថាម៉េចដែរបងមានតែប្តីប្រពន្ធទេក៏មានការឡាយនៅក្នុងអតែពេលនេះលពូគាត់មានការឡាយនៅក្នុងផេកសារព័ត៌មានគេផ្សេងដែរអញ្ចឹងលពូតែឡាយហ្នឹងក៏ឡាយឡាយបែបម៉េចដែរមិនមែនបែបបរិហាគេគឺបែបឡាយមានបរិហាញមុខបរិហាញមាត់គេអត់គេសុំឲ្យបរិហាញចាអញ្ចឹងខ្ញុំក៏បរិហាញរូបខ្ញុំថតពីអ្នកគាត់ជាផុសតាំងចាថាសុំឲ្យគាត់ចេញមុខដើម្បីដោះស្រាយចាអញ្ចឹងខ្ញុំក៏បរិហាញពូខាង TV Facebook គាត់ថាសុំតម្រូវឲ្យបង្ហាញមកចាចាលពូដល់ថ្ងៃលពូចាំនិយាយថាគាត់បង្ហាញតែបង្ហាញរូបគាត់ជាមួយនឹងខាងបារម្ភនេះហ្នឹងចារូបថត2នាក់រូបថត2នាក់គាត់ថត2នាក់ដែរបារម្ភហ្នឹងហើយនឹងជាមួយគាត់ចាចាអាហ្នឹងនៅពេល Live Facebook ហើយអត់ដែរហើយប្រពន្ធគេប្រដឹងពីបាត់បរិហារគេអញ្ចឹងហ៎ចានិយាយទៅតាំងប្តីប្រពន្ធគឺគេប្រដឹងខ្ញុំអញ្ចឹងប្តីប្រពន្ធគេខាងនោះប្រដឹងគាត់ហ្មងប្រដឹងបងស្រីពីបាត់បរិហារគេបាទអាយហើយគេប្រឹងចត់អីទេព្រោះរូបថតហ្នឹងយើងថតជាមួយគ្នាយើងនិយាយជាមួយគ្នាណាយើងរស់ណាយើងថតរូបជាមួយគ្នាយើងបង្ហោះរូបជាមួយគ្នានឹងអត់មានខុសទេចាចាតែមិនមែនជារឿងបរិហារទេអាហ្នឹងមិនមែនបរិហារគេទេតែមួយទៀតមានយករូបគាត់ថតចឹងគាត់ថតរូបគាត់ហើយនឹងរូបខ្ញុំថតជាមួយគ្នាបរិហារគេហ្នឹងតោះថាយើងយករឿងអាក្រក់ពីគេហ្នឹងនិយាយឲ្យបង្ហោះនៅក្នុង Facebook អស់នៅក្នុងអីចឹងណា
ចា៎អារឿងអក្រក់របស់គេណាហ្នឹងហើយឬមួយក៏រឿងហ្នឹងមិនមែនជាការពិតយើងក៏អាហ្នឹងយកបាត់គាត់ថាគេដែរអញ្ចឹងណាមួយចោះចោះរូបគ្រួសារគេអញ្ចឹងណាគឺបងស្រីគាត់បានយករូបគ្រួសាររបស់ខាងគ្រូប៉ែតហ្នឹងចាមួយហ្នឹងប្រពន្ធគេហ្នឹងគឺយកមកបង្ហាញដែរពេល live ហ្នឹងដើម្បីបញ្ជាក់ថានេះមុខបងប្រុសហ្នឹងហើយនឹងប្រពន្ធរបស់គេកូនរបស់គេអីចឹងណាអាហ្នឹងគឺអាចប្តឹងយើងពីការបរិហារគេគេដែរថាព្រមដោះស្រាយខ្ញុំថាអារឿងប្តឹងអារឿងហ្នឹងក៏អាចមានខុសទេអាចមានចូលបាត់បរិហារគេទេព្រោះរឿងហ្នឹងវាពិតព្រោះមកលោកកោហើយនឹងលែងខោហ្នឹងជាប្តីប្រពន្ធនឹងគ្នាហើយមានកូនហ្នឹងឈ្មោះកោខោងោអញ្ចឹងទៅអញ្ចឹងណាគួយបាទយើងបង្ហោះរូបហ្នឹងក្រុមគ្រួសារគេអត់មានបរិហារគេកាត់ទេបញ្ញាការប្តឹងហ្នឹងធម្មតាតាកណាការប្តឹងគឺថាតឡាការតែទទួលរកប្តឹងដែរណាគេប្តឹងទៅហើយចា៎គេប្តឹងទៅហើយក៏ប៉ុន្តែតើអាការប្តឹងហ្នឹងវាមានចិត្តស្មារតីល្មើសឬក៏អត់បើអត់មានចិត្តស្មារតីល្មើសទេអាហ្នឹងតឡាការគេនៅតំកល់រឿងហ្នឹងសុខបាត់ចាត់ការអញ្ចឹងណាមួយចា៎ចា៎ចា៎លោកតានេះគេបានធ្វើគេបានធ្វើការកោះហៅបងស្រីទៅចា៎បាទក៏ហៅក៏ហៅបងស្រីទៅហ្នឹងតើក៏ហៅហ្នឹងចៃក្រមក៏ហៅឬក៏អ្នកអាយកាគេក៏ហៅមេធាវីតែមកឯងតាមស្ដាប់ខ្ញុំនិយាយដូចជាមេធាវីមេធាវីមេធាវីខាងប្រុសខាងអ្នកបញ្ជូនក្តាស់អូហៅអូមេធាវីគេក៏ហៅទៅយើងទៅសួរនាំអីចឹងហ៎ចាគេបញ្ជូនក្តាស់ហ្នឹងមកឲ្យយើងជាតំណឹងគេបញ្ជូនក្តាស់កោះឲ្យយើងជាតំណឹងអត់អីទេហ្នឹងឲ្យយើងជាតំណឹងគេក៏ណែឲ្យយើងជាតំណឹងថាគេដាក់ប្តឹងទៅតុលាការអីចឹងចាំឲ្យតុលាការគេក៏ហៅទៅហ្នឹងឯងចាំឲ្យតុលាការក៏ហៅទៅយើងទៅស្រាវជ្រាវថាខ្ញុំក្រានតែបង្ហោះក្រុមគ្រួសារហ្នឹងអត់មានខុសទេហើយក៏គ្មានច្បាប់ណាអាមេត្រាណានិយាយតែបង្ហោះណាចា៎ចឹងណាបាទហ្នឹងហើយហើយវាគ្មានចិត្តស្មារតីបាត់ល្មើសទេតែចោលចំពីបាត់បរិហារគេនោះវាគ្មានចិត្តស្មារតីបាត់ល្មើសចឹងណាអរគុណចាអញ្ចឹងលពូយ៉ាងណាសូមឲ្យខាងបងស្រីគាត់ភាសាជាមួយលពូខាងក្រៅបន្ថែមបានទេលពូចាបាទបាទអូខេចាអរគុណច្រើនអរគុណលពូលពូសហដែលលពូគាត់យល់ដឹងតតឹងរឿងច្បាប់ច្រើនគាត់មិនមែនមេធាវីប៉ុន្តែចាគាត់មានអឺអ្នកអីគេក្រុមការងារដែលធ្វើការដូចបែកមេធាវីដូចជំនួយផ្លូវច្បាប់អីចឹងណាសង្កាយអញ្ចឹងណាបងអញ្ចឹងបងអាចពិភាក្សាមួយគាត់បានតតងផ្នែកផ្លូវច្បាប់ផ្សេងផ្សេងតែចំពោះរឿងឈឺចាប់ដែលមនុស្សដែលយើងស្រឡាញ់ធ្វើអញ្ចឹងដាក់យើងវាបានត្រឹមតែឈឺចាប់ឯងព្រោះដឹងជាធ្វើអីបានឈឺចាប់នឹងការបាត់បង់បែកបាក់អីហ្នឹងទេខ្ញុំឈឺចាប់ត្រង់ថាកុហកខ្ញុំទៅអីសន្យាថាដោះស្រាយចា៎ថាអីរួមកំណត់គ្នាមកប្តឹងខ្ញុំហើយទៅខ្ញុំបរិហារគេឲ្យគាត់សុំឲ្យតែសំឡេងប្រពន្ធគាត់ក៏អ្នកទាំងអស់គ្នាបានលើមែនឯងខ្ញុំមិញហ្នឹងគាត់បានន័យថាគាត់ទទួលស្គាល់ដឹងលើរឿងពួកខ្ញុំហើយគាត់ក៏ព្រមបានន័យថាភាសាហ្នឹងព្រមតាក់ទងមកខ្ញុំដើម្បីដោះស្រាយទីបំផុតទូរស័ព្ទខលទៅក៏មិនលើក Facebook មកលុកចោលទាំងអស់โอเคអរគុណបងនោះចាដែលសាពេលវេលាយើងអស់ហើយចាសម្រាប់ការ live មួយបងស្រីអញ្ចឹងប្រិមិត្តយើងនឹងឲ្យបងស្រីគាត់តំណាក់តំណងជាមួយនឹងខាងលពូសេហៈឬក៏ខាងអង្គការជំនួយផ្នែកផ្លេចច្បាប់ដើម្បីភាសាឬនឹងបន្ថែមហើយខ្លះខ្លះដែលប្រិមិត្តរបស់យើងបានស្ដាប់មិញរួចរាល់ហើយឬក៏ខាងបងស្រីដែលជាភិយាដើមឬក៏ខាងលោកគ្រូប៉ែតផ្ទាល់ដែលគាត់កំពុងតែស្ដាប់ឬក៏ដឹងឮរឿងដែលយើង live នឹងអត់ទេយ៉ាងណា ABC រងចាំទទួលការបកស្រាយចូលរួមជាមួយឆ្លើយតបនិយាយដូចគ្នាចង់ដឹងពីខាងភិក្ខីមកខាងទៀតដូចគ្នាថាតើរឿងរ៉ាវវាយ៉ាងណាខ្លះណាព្រោះដូចប្រិមិត្តយើងចូលរួមឬក៏យើងដឹងថានេះយើងស្ដាប់តែមកខាង live តែបងស្រីមកខាងយើងក៏ចង់ស្ដាប់មកខាងទៀតដែរបើសិនជាគេពេញចិត្តនៅក្នុងការចូលរួមជាមួយយើងតើបើអត់ក៏ធំប៉ុណ្ណឹងសិនស្លេះសិនណាប្រិមិត្តរងចាំតាមដានរឿងរបស់បងស្រីជាបន្តបន្តទៀតណាចាអរគុណចង់ច្បាស់យើងគ្រាន់តែខលតាមយើងខលតន live ខលទៅក៏បានដែរចាក៏អត់ក៏អត់ទទួលដែរណាចាំមើលចាអូខេអរគុណឥឡូវយើងសុំសម្រាប់តិចចាប្រិមត្តស្ដាប់ ABC ហើយនៅក្នុងកម្មវិធីរបស់យើងមានការឧបត្ថម្ភធំពីខាងកុងហ្វូឡុងវាសាយតដោះគោ From Bebe ហើយនឹងឆ្នាំលៀប Max Storm ចាហើយ